បាទសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទMengHean Technical បាទហើយនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការបំពេញ form ពន្ធអ្នកទាំងអស់គ្នាមានន័យថាការបំពេញ form ពន្ធសម្រាប់ Google AdSense ឆ្នាំ2020នេះដែលទើបតែ update ថ្មីនេះឯងអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចឃើញនៅពេលដែលយើងចូលមកក្នុង Google AdSense របស់យើងមកនៅពេលដែលយើង log in ចូលហើយគឺវានឹងចេញទម្រង់បែបនេះអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាអាចចំណាំបាននោះគឺនៅកន្លែងនេះមានន័យថា Google AdSense ដែលទើបតែ update ថ្មីឬក៏ Google update ថ្មីនេះគឺវានឹងធ្វើឲ្យអ្នកទាំងអស់គ្នាដែលជា YouTuber ហ្នឹងត្រូវតែបំពេញតាក់ទងជាមួយនឹង information tagមានន័យថាការបំពេញនៅឯកសារក៏ដូចជាព័ត៌មានមួយចំនួនពាក់ព័ន្ធជាមួយនឹងពន្ធដែលយើងទទួលបានពី YouTube ណាមានន័យថាយើងរកលុយឬក៏អីហ្នឹងគឺ YouTube នឹងត្រូវតែធ្វើការកាត់ពន្ធក៏ប៉ុន្តែតាក់ទងមួយពន្ធនេះដែរគឺក្រុមហ៊ុន YouTube គឺត្រូវធ្វើការកាត់ពន្ធតែជាមួយនឹងប្រទេសដែលត្រូវជាដៃគូរបស់ YouTube ឬក៏ដៃគូរបស់ Google AdSense តែប៉ុណ្ណោះសម្រាប់ប្រទេសដែលជាដៃគូរបស់ Google AdSense ឬក៏ដៃគូរបស់ YouTube ដែលបើក monetize ឲ្យបើករកលុយនោះគឺតម្រូវឲ្យ YouTuber ទាំងអស់ត្រូវតែបំពេញព័ត៌មានពន្ធចូលទៅក្នុង Google AdSense ដើម្បីធ្វើការបើក payment របស់យើងមានន័យថាបើសិនជាអ្នកទាំងអស់គ្នាមិនបានបំពេញនៅព័ត៌មានទាំងអស់នេះទេគឺអ្នកទាំងអស់គ្នាមិនអាចធ្វើការបើកលុយពី Google AdSense យើងបានទេមានន័យថាលុយដែលមាននៅក្នុង Google AdSense ហ្នឹងគឺមិនអាចផ្ញើទៅកាន់កុងធនាគាររបស់យើងបានទេអញ្ចឹងតម្រូវឲ្យអ្នកទាំងអស់គ្នាត្រូវតែធ្វើការបំពេញនៅព័ត៌មានពន្ធទាំងអស់នេះអញ្ចឹងនៅកន្លែងនេះអ្នកទាំងអស់គ្នាអាចឃើញនៅពេលដែលយើង log in ចូលមកក្នុង AdSense ដំបូងគឺគេនឹងដាក់ថា important check is additional tag information is required from you all YouTube creator and partner are required to submit tag information to ensure any applicable tag on your payment are correct អញ្ចឹងគឺតម្រូវឲ្យអ្នកទាំងអស់គ្នានឹងគឺត្រូវធ្វើការបំពេញព័ត៌មានពន្ធទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ថាតើធ្វើដូចម្តេចដើម្បីធ្វើការបំពេញនៅព័ត៌មានពន្ធរបស់យើងបាទអញ្ចឹងដើម្បីធ្វើការបំពេញនៅព័ត៌មានក៏ដូចជាតាមអ្វីដែលក្រុមហ៊ុន Google AdSense ក៏ដូចជាក្រុមហ៊ុន Google បានធ្វើការស្នើសុំនេះអ្នកទាំងអស់គ្នាមានជំរើសច្រើនក្នុងការទៅចូលទៅបំពេញហើយនេះជា Google AdSense របស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអាចកលេចមើលអញ្ចឹងវិធីសាស្ត្រនៃការចូលទៅបំពេញគឺអាចមានច្រើនអ្នកទាំងអស់គ្នាអាចចូលមកកន្លែងនេះសញ្ញាចុច3នេះក៏បានយើងចូលមកកន្លែងហ្នឹងមកគឺមានពាក្យថា view payment យើងអាចចូលនៅកន្លែងហ្នឹងក៏បានអញ្ចឹងដល់ពេលយើងចូលមកកន្លែងហ្នឹងគឺយើងត្រូវកលេចមើលពាក្យថា manage tag info គឺកន្លែងហ្នឹងគឺវានៅមានជាប់រហូតអញ្ចឹងយើងអាចចូលមកកន្លែងនេះក៏បានដែរអ្នកទាំងអស់គ្នាយើងអាចចូលមកកន្លែង manage tag payment info នេះអញ្ចឹងមួយទៀតអ្នកទាំងអស់គ្នាក៏អាចចូលមកកន្លែង payment ខាងក្រោមនេះក៏បានដែរអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាយើងចុចទៅកន្លែងនេះតែម្ដងទៅកាលណាយើងចុចមកកន្លែងនេះគឺវានឹងចេញមកកន្លែងនេះដូចគ្នាបាទឥឡូវធ្វើការចូលមកកន្លែងហ្នឹងតែម្ដងចូលមកកន្លែងហ្នឹងមកយើងរងចាំបន្តិចអូខេបន្ទាប់ពីយើងចុចចូលមកកន្លែងហ្នឹងហើយអ្នកទាំងអស់គ្នានឹងឃើញផ្ទាំងដែលគេដាក់បង្ហាញដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងកន្លែងនេះគេដាក់ថា manage tag info កន្លែង manage tag info អ្នកទាំងអស់គ្នាអាចមើលនៅខាងក្រោមហ្នឹងនេះកន្លែងនេះបាទអ្នកទាំងអស់គ្នាអញ្ចឹងយើងអាចមើលទៅគេដាក់ថា provide the update your tag information your payment profile are country determine how your tag are collect wallet are report អញ្ចឹងអ្នកទាំងអស់គ្នាអាចឃើញនៅកន្លែងនេះគេដាក់ថា United States tag info អញ្ចឹងគឺពាក់ព័ន្ធជាមួយនឹងពន្ធជាមួយនឹងសហរដ្ឋអាមេរិកអញ្ចឹងកន្លែងខាងក្រោមហ្នឹងមួយទៀតគឺគេដាក់ថា to get payout from Google make sure provide your tag info this will take a few minutes អញ្ចឹងមានន័យថាការ process តាក់ទងជាមួយនឹងការបំពេញព័ត៌មានចូលទៅក្នុង form របស់ tag information ហ្នឹងគឺចំណាយពេលត្រឹមតែ2ទៅ3នាទីតែប៉ុណ្ណោះអញ្ចឹងរបៀបនៃការចូលទៅគឺនៅពេលដែលយើងចុចចូលមកដល់ទីតាំងកន្លែងនេះហើយអ្នកទាំងអស់គ្នាអាចចូលមកកន្លែងមួយទៀតអ្នកទាំងអស់គ្នាបាទគឺកន្លែងនេះគេដាក់ថា add tag info បាទអ្នកទាំងអស់គ្នាអញ្ចឹងយើងចុចចូលលើវាមកអូខេបន្ទាប់ពីចុចចូលលើវាគឺវានឹងទាមទារ password AdSense របស់យើងឥឡូវយើងធ្វើការបញ្ចូលនៅ password AdSense របស់យើងសិនអូខេអ្នកទាំងអស់គ្នាបន្ទាប់ពីយើងធ្វើការបញ្ចូលនៅ password របស់យើងហើយគឺនឹងចេញទម្រង់បែបនេះអញ្ចឹងកន្លែងនេះគេដាក់ថា United States Tax Info អញ្ចឹងមានន័យថាពាក់ព័ន្ធជាមួយនឹងព័ត៌មានពន្ធរបស់ប្រទេសសហរដ្ឋអាមេរិកអញ្ចឹងកន្លែងនេះគេដាក់ថា to find the right tax form យើងត្រូវតែរៀបចំព័ត៌មានរបស់យើងតាក់ទងជាមួយនឹង form ពន្ធរបស់សហរដ្ឋអាមេរិកហ្នឹងគឺយើងត្រូវតែទីមួយគេដាក់ថា please answer a few questions first អញ្ចឹងគេនឹងឲ្យយើងធ្វើការឆ្លើយនឹងសំណួរជាមុនសិនអូខេនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែងនេះអ្នកទាំងអស់គ្នាត្រូវមើលកន្លែងហ្នឹងគឺមានជំរើសពីរទី1គឺ individual ទី2គឺ non individual entity អញ្ចឹង individual នោះគឺសំដៅទៅលើបើសិនជាអ្នកទាំងអស់គ្នាប្រើលក្ខណៈផ្ទាល់ខ្លួនមានន័យថា AdSense របស់យើងគឺលក្ខណៈផ្ទាល់ខ្លួនដូចជា AdSense របស់ខ្ញុំអីអញ្ចឹងគឺអ្នកទាំងអស់គ្នាថេចយកកន្លែង individual នេះមកក៏ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាប្រើជាលក្ខណៈក្រុមហ៊ុនមានន័យថា AdSense ហ្នឹងគឺប្រើជាលក្ខណៈការងារក៏ដូចជាលក្ខណៈក្រុមហ៊ុនឯកជនឬក៏ក្រុមហ៊ុនអីអញ្ចឹងទៅសហគ្រាសឬក៏លក្ខណៈ business អញ្ចឹងអ្នកទាំងអស់គ្នាអាចថេចនៅកន្លែង non individual entity ហ្នឹងមកប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំយកពាក្យថា individual
ដោយសារតែខ្ញុំជាលក្ខណៈបុគ្គលគឺលក្ខណៈ personal ចឹងខ្ញុំ take លើវាមកបន្តមកទៀតយើងយកពាក្យថា next អ្នកទាំងអស់គ្នាបាទកន្លែងនេះអូខេឥឡូវយើងយកពាក្យ next អូខេអ្នកទាំងអស់គ្នាបន្តពីយើងយកពាក្យថា next ហើយអ្នកទាំងអស់គ្នានឹងឃើញខាងក្រោមនេះកន្លែងហ្នឹងគឺសួរថា are you instantly resident of United States គេសួរថាតើយើងរស់នៅសហរដ្ឋអាមេរិកដែរឬទេអញ្ចឹងកន្លែងនេះចម្លើយគឺមាន2ទី1 yes បើសិនជាយើងរស់នៅសហរដ្ឋអាមេរិកគឺយើងយកពាក្យថា yes ក៏ប៉ុន្តែសម្រាប់ប្រទេសកម្ពុជាយើងគឺយើងអត់នៅសហរដ្ឋអាមេរិកទេសម្រាប់ខ្ញុំគឺខ្ញុំយកពាក្យថា no អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដូចជា YouTuber យើងនៅខាងកម្ពុជាយើងនេះគឺយើងយក no ហ្នឹងមកហើយយើងយកពាក្យថា next ដូចគ្នាបាទអូខេអ្នកទាំងអស់គ្នាបន្ទាប់ពីយើងយកពាក្យថា next មកគឺវានឹងចេញតម្រងបែបនេះអ្នកទាំងអស់គ្នាបាទអញ្ចឹងតម្រងនេះគឺគេដាក់ឲ្យយើង select 2បាទអ្នកទាំងអស់គ្នាកន្លែងនេះអ្នកទាំងអស់គ្នាមើលឲ្យតាន់បាទអញ្ចឹងកន្លែងនេះគេដាក់ថា select V8 tag form Thai អញ្ចឹងពាក់ព័ន្ធមួយកន្លែងគេដាក់ថា based on your provide select answer V8 form is need កន្លែងហ្នឹងគឺវាមានជម្រើស2ទី1បើសិនជាយើងគេដាក់ថានេះ V8 BEN ហ្នឹងមានន័យថា this form is most commonly used by non-US individual and will also be used to claim tax strictly benefit អញ្ចឹងចូលមកដល់កន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវថាច់អាពាក្យកន្លែងខាងលើនេះមកអ្នកទាំងអស់គ្នាបាទគឺមានន័យថាបើសិនជាយើងផ្ទាល់ខ្លួនណាសម្រាប់ adson ផ្ទាល់ខ្លួនគឺយើងថាច់យកខាងលើនេះក៏ប៉ុន្តែបើអ្នកទាំងអស់គ្នាថាច់ខាងក្រោមគឺមានន័យថាយើងជ្រើសរើសសម្រាប់ក្រុមហ៊ុនក៏ដូចជា business អីចឹងទៅអញ្ចឹងខ្ញុំថាច់ខាងលើហើយខ្ញុំយកពាក្យថា start VBEN form អញ្ចឹងចុចពាក្យកន្លែងហ្នឹងមកអូខេបន្ទាប់ពីយើងចូលមកកន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាអាចមើលនៅខាងលើនេះគេដាក់ថា individual name as shown on your tax document អញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាអាចឃើញនៅខាងក្រោមគឺមានជម្រើសច្រើនអ្នកទាំងអស់គ្នាគេដាក់ថា address strictly document preview certification និង activate អញ្ចឹងកន្លែងនេះយើងមើលអញ្ចឹងខាងលើនេះគេដាក់ថា tax identity អញ្ចឹងគេឲ្យយើងបំពេញមើលកន្លែងនេះគេដាក់ name of individual អញ្ចឹងឈ្មោះនេះគឺយើងអត់បាច់កែទេកន្លែងនេះគេដាក់ថា individual name នេះគឺកន្លែងដែលឈ្មោះកន្លែងហ្នឹងមិញហ្នឹងហើយបន្តមកទៀតគឺពាក់ព័ន្ធជាមួយនឹង DBA ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងឈ្មោះនៅ instantly របស់យើងក៏ប៉ុន្តែយើងមើលនៅខាងក្រោមនេះគេដាក់ថា optional អញ្ចឹង optional ហ្នឹងមានន័យថាយើងមិនបាច់បំពេញទេហើយខាងក្រោមនេះគឺកន្លែង country នេះយើងត្រូវ select យកប្រទេសរបស់យើងមកឥឡូវខ្ញុំចូលទៅយកប្រទេសរបស់យើងអ្នកទាំងអស់គ្នាយើងនៅប្រទេសកម្ពុជាយើងយកកម្ពុជាមកអ្នកទាំងអស់គ្នាបាទនេះ Cambodia អញ្ចឹងខ្ញុំ select យក Cambodia បន្ទាប់ពីអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចមករើសមកក្រោមអញ្ចឹងកន្លែងគេដាក់ថា foreign នេះមានន័យថានេះកន្លែង TIN ហ្នឹងគឺមានន័យថាពាក់ព័ន្ធជាមួយនឹង tax information អីអញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងគឺយើងមិនបាច់ធ្វើការបំពេញទេនៅកន្លែងខាងក្រោមនេះគឺយើងអត់ធ្វើការបំពេញទេដោយសារតែយើងគឺប្រទេសកម្ពុជាគឺអត់ត្រូវជាប់ពន្ធទេគឺមានន័យថាគឺអត់ត្រូវបងពន្ធទេអូខេកន្លែងនេះគឺយើងមិនបាច់ធ្វើការបំពេញទេអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការចុច next បន្តទៀតអូខេអ្នកទាំងអស់គ្នាកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវបំពេញបន្ទាប់ពីយើងចូលដល់កន្លែងនេះហើយអ្នកទាំងអស់គ្នាត្រូវមើលកន្លែងខាងលើនេះគេដាក់ថា address គេដាក់ថា permanent registered address អញ្ចឹងយើងត្រូវធ្វើការថាច់នៅកន្លែងហ្នឹងមកអ្នកទាំងអស់គ្នាបាទបន្ទាប់ពីថាច់ហើយយើងត្រូវធ្វើការបំពេញនៅ address របស់យើងអញ្ចឹងកន្លែង address នេះអ្នកទាំងអស់គ្នាសូមធ្វើការបំពេញតាក់ទងជាមួយនឹង address ឲ្យដូចជាមួយនឹង Google AdSense របស់យើងក៏បានឬក៏អាចពាក់ព័ន្ធជាមួយនឹង address ហ្នឹងយើងអាចដាក់ជាមួយនឹង address បច្ចុប្បន្នហ្នឹងក៏បានដែរបាទអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការបំពេញនៅ address ហ្នឹងសិនអូខេអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការបំពេញនៅ address របស់យើងអូខេអ្នកទាំងអស់គ្នាអាចឃើញបាទគឺអញ្ចឹងពាក់ព័ន្ធជាមួយនឹង address គឺខ្ញុំបានបំពេញដូចខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងកន្លែង country គឺយើងដាក់ Cambodia មកកន្លែង address line 1ហ្នឹងគឺយើងអាចដាក់ address របស់អ្នកទាំងអស់គ្នាជាក់ស្ដែងមកហើយកន្លែង address line 2អ្នកទាំងអស់គ្នាអាចដាក់ក៏បានអត់ដាក់ក៏បានដែរហើយកន្លែង city អ្នកទាំងអស់គ្នាអាចដាក់ភ្នំពេញក៏បានដាក់ទីតាំងដែលអ្នកទាំងអស់គ្នានៅក៏បានដែរហើយមួយទៀតតាក់ទងជាមួយនឹងកន្លែង postal code គឺអ្នកទាំងអស់គ្នាអាចដាក់ 12000 ក៏បានដែរអ្នកទាំងអស់គ្នាហើយបន្តមកទៀតគឺអ្នកទាំងអស់គ្នាអាចចុះមកក្រោមមកគឺវាមានកន្លែងពាក្យថា mailing address is same as payment recent address អញ្ចឹងយើងធ្វើការថាច់កន្លែងហ្នឹងមកបាទអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងធ្វើការថាច់ហើយគឺវានឹងលោតបែបនេះបន្ទាប់ពីអញ្ចឹងហើយអ្នកទាំងអស់គ្នាធ្វើការចុច next អូខេបន្ទាប់ពីយើងធ្វើការចុច next ហើយអ្នកទាំងអស់គ្នាអាចមើលនៅកន្លែងនេះគេដាក់ថា you are claiming reduced rate withholding under tax strictly អញ្ចឹងកន្លែងហ្នឹងយើងយកពាក្យថា no បើសិនជាយើងយកពាក្យថា yes មានន័យថាខាង Google ក៏ដូចជា AdSense ធ្វើការកាត់ពន្ធអញ្ចឹងយើងធ្វើការចុច no កន្លែងហ្នឹងហើយយើងធ្វើការចុច next ទៀតអ្នកទាំងអស់គ្នាអូខេបន្ទាប់ពីយើងធ្វើការចុច next មកគឺវានឹងបង្ហាញបែបនេះអញ្ចឹងកន្លែងនេះគឺទម្រង់ខាងនេះគឺមានន័យថានេះជាទម្រង់ form របស់គេអញ្ចឹងយើងត្រូវធ្វើអីទៀតទេយើងផ្ទៀងផ្ទាត់មើល address របស់យើងឡើងវិញកន្លែងនេះគឺជា address របស់យើងដែលយើងបានពេញបាញ់មិញហើយខាងនេះគឺជា tax strictly របស់យើងបាទអ្នកទាំងអស់គ្នាអញ្ចឹងខាងក្រោមនេះអ្នកទាំងអស់គ្នាអាចឃើញគឺគេដាក់ថា I confirm that I have review generate tax document the best of my knowledge អញ្ចឹងយើងធ្វើការថាច់នៅកន្លែងនេះមួយទៀតអ្នកទាំងអស់គ្នាបាទបន្ទាប់ពីយើងធ្វើការថាច់ហើយអ្នកទាំងអស់គ្នាចុចពាក្យថា next អូខេបន្ទាប់ពីយើងធ្វើការចុច next ហើយគឺវានឹងបន្តមកមួយ step ទៀតអ្នកទាំងអស់គ្នាអញ្ចឹងកន្លែងខាងនេះគឺយើងត្រូវដាក់ឈ្មោះពេញរបស់យើងមានន័យថាឈ្មោះពាក់ព័ន្ធជាមួយនឹង AdSense របស់យើងហ្នឹងឥឡូវយើងធ្វើការដាក់ឈ្មោះពេញមកខ្ញុំដាក់ថាប
បន្ទាប់ពីដាក់អញ្ចឹងហើយអ្នកទាំងអស់គ្នានៅកន្លែងនេះគេដាក់ថា you are the personal list in the signature section អញ្ចឹងកន្លែងនេះវាមានជម្រើស2អ្នកទាំងអស់គ្នាគេដាក់ថា yes I am the person list in the signature section I am the completing the form on my own half អញ្ចឹងមានន័យថាបើសិនជាយើងបំពេញ form នោះសម្រាប់ខ្លួនឯងគឺយើងថិចយកខាងលើបើសិនជាយើងបំពេញអីគេគឺយើងយកខាងក្រោមយកពាក្យថា no នេះមកទៅសម្រាប់ខ្ញុំយកពាក្យថា yes អូខេឥឡូវធ្វើការ next បន្តទៀតអូខេបន្ទាប់ពីអញ្ចឹងមកគឺយើងនឹងឃើញទម្រង់បែបនេះអញ្ចឹងកន្លែងនេះគឺមាន2ចំណុចកន្លែងនេះគេដាក់ថា activity and service performance in the US អញ្ចឹងកន្លែងហ្នឹងយើងយកពាក្យថា no អ្នកទាំងអស់គ្នាបាទបន្ទាប់ពីយើងយកពាក្យថា no ហើយយើងត្រូវថិចទៅកន្លែងនេះមួយទៀតអ្នកទាំងអស់គ្នា I certify that service provide to Google អញ្ចឹងយើងថិចកន្លែងហ្នឹងមួយទៀតហើយខាងក្រោមនេះគឺអ្នកទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់ឲ្យមែនតើបាទអញ្ចឹងកន្លែងនេះគេដាក់ថា status change affiliate អញ្ចឹងកន្លែងហ្នឹងគឺមានន័យថាយើងត្រូវតែប្រកាសថា AdSense របស់យើងធ្លាប់បើកលុយហើយឬនៅបើសិនជា channel របស់យើងធ្លាប់បើកលុយម្ដងហើយអញ្ចឹងយើងត្រូវការថិចនេះកន្លែងពាក្យថា am provide tax info for an existing payment profile that has previously received payment អញ្ចឹងសម្រាប់ខ្ញុំ channel របស់ខ្ញុំនេះគឺអត់ទាន់ធ្លាប់ធ្វើការដកលុយទេអញ្ចឹងខ្ញុំត្រូវ select នៅកន្លែងនេះមានន័យថាពាក់ព័ន្ធជាមួយនឹង AdSense របស់ខ្ញុំគឺថ្មីបាទអ្នកទាំងអស់គ្នាគឺអត់ទាន់ធ្លាប់បានបើកលុយម្ដងទេអញ្ចឹងយើង select យកកន្លែងខាងលើនេះក៏ប៉ុន្តែកន្លែងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់ម្ដងទៀតបើសិនជា AdSense របស់អ្នកទាំងអស់គ្នាធ្លាប់បើកលុយហើយអ្នកទាំងអស់គ្នា select យកខាងក្រោមនេះប៉ុន្តែសម្រាប់ខ្ញុំយកខាងលើដោយសារ AdSense របស់ខ្ញុំថ្មីហើយយើងធ្វើការ submit តែម្ដងអ្នកទាំងអស់គ្នាបាទអូខេបន្ទាប់ពីយើងធ្វើការ submit មកគឺគេនឹងដាក់ថា approve អ្នកទាំងអស់គ្នាអញ្ចឹងគឺអត់យូរទេពាក់ព័ន្ធជាមួយនឹងការបំពេញ form information tag របស់ Google AdSense គឺមានប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាបាទហើយបើសិនជាមានកំហុសខុសឆ្គងហើយសូមអ្នកទាំងអស់គ្នាកាន់តែបេទោសផងដែរបើសិនជាមានចំណុចលើសត្រង់ណាមិនសមរម្យព្រោះថាវីដេអូនេះគឺ YouTube ទើបតែ update ហើយខ្ញុំនឹងធ្វើការចេញវីដេអូអ្នកទាំងអស់គ្នាបានមើលតែម្ដងអញ្ចឹងបើសិនជាមានលើសត្រង់ណាមិនសមរម្យអីក៏សូមកាន់តែបេទោសផងដែរបាទជាចុងក្រោយខ្ញុំបាទMengHean Technical ក៏សូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ